បានសួស្តីពុកម៉ែបងប្អូនសាជាថ្មីហើយយើងមកជួបគ្នានៅវគ្គទី3គឺជាវគ្គបញ្ចប់ណាហើយយើងមករៀនអំពីរបៀបធ្វើសកាផងហើយនឹងលំអិតថាតើយើងគួរធ្វើយ៉ាងម៉េចបន្តទៀតណាបាននឹងទម្រង់ក្បាលនាគនាគក្បាល5ហើយជារូបគេហៅថាជាប្រមាណនាគជាបីដានាគហ្នឹងបាទនឹងហើយយើងមកជួបគ្នាវគ្គទី3នេះគឺរបៀបធ្វើស្រកានាគថាយើងគួរធ្វើបែបម៉េចណាឥឡូវមកតាមដានមើលទាំងអស់គ្នាណាហើយដំបូងយើងត្រូវធ្វើទ្រនុងខ្នងនាគទ្រនុងខ្នងគេហៅថាឆ្អឹងទ្រនុងហ្នឹងណាបងប្អូនអាចបើសិនជាយើងទើបនឹងរៀនមុនដំបូងយើងអាចគូទៅណាហើយគូវាឲ្យពីលើចំទ្រនុងរួចហើយយើងប្រើផ្លែជ្រៀកនឹងជ្រៀកដើម្បីទុកទ្រនុងកណ្ដាលដូចទ្រនុងស្លឹកដូងយើងអញ្ចឹងណាហ្នឹងហើយទើបយើងជ្រៀកសកាមកស្អាតណាបាទហ្នឹងគឺរៀនជ្រៀកដូចខ្ញុំអញ្ចឹងមកបើសិនតែបងប្អូនដែរគាត់ទើបនឹងរៀនហើយអាចរៀនជ្រៀកអញ្ចឹងដូចគ្នាណាហ្នឹងបាទហ្នឹងអាហ្នឹងគឺផ្លែប្រើផ្លែមុខកាត់ណាប្រើផ្លែជាផ្លែឆាត់ក៏បានហើយជាបើសិនជាអត់មានផ្លែឆាត់ទេយើងអាចប្រើជាមួយនឹងផ្លែស្វាយក៏បានប៉ុន្តែសំលៀងមុខវាឲ្យស្មើទៅយើងអាចយកជ្រុងងៀងវាអាចធ្វើបានដូចគ្នាដែរណាបាទហ្នឹងគឺរៀនធ្វើដូចខ្ញុំអញ្ចឹងទៅអត់អីទេណាកើតបាទហ្នឹងហើយមើលទៅបន្តិចម្ដងបន្តិចម្ដងទៅហ្នឹងផ្លែវត្តសមុទ្រដាក់រហូតដល់ចេញផ្សែងដែរនឹងជ្រៀកវារហូតដល់ចេញផ្សែងមិនមែនមុតដោយសារតែផ្លែមុតទេមុតដោយសារតែវាក្តៅផ្សែងទេមិនមែនទេពុកម៉ែបងប្អូនហើយនឹងគឺវាមុតយោងដែរណាបាទនឹងដំបូងឡើយយើងជ្រៀកអញ្ចឹងយើងជ្រៀកមើលទំហំតាមតរូបយើងជាក់ស្ដែងតើរូបយើងប៉ុណ្ណឹងយើងគួរប្រើសកាប៉ុណ្ណាឲ្យស្អាតមើលទៅសមណាកុំឲ្យកូនរូបយើងតូចលេងប្រើសកាធំធំពេកនឹងក៏អត់ស្អាតដែរណាបាទនឹងគឺជ្រៀកអញ្ចឹងហើយយើងជ្រៀកឆោតវាទៅហើយយើងជ្រៀកកាត់វាអញ្ចឹងប៉ុន្តែកាត់ជាបើយើងកាត់ចេញជាជ្រុងការ៉ូក៏អត់ស្អាតដែរនឹងគឺសកានេះបើយើងកាត់ចេញជាជ្រុងការ៉ូក៏អត់ស្អាតដែរយើងកាត់របៀបជាគេហៅថាជ្រុងត្រវែងតិចណាហើយអានឹងគេហើយគេឲ្យវាចាញ់ទៅជារាងជ្រុងវែងវែងដូចក្បឿងដែលបាំងផ្ទះក្បឿងសម័យបុរាណហ្នឹងវារាងត្រវែងត្រវែងអញ្ចឹងណាភាគច្រើនគឺក្បឿងបាំងនៅសាលារៀនឲ្យវារាងត្រវែងត្រវែងតែមើលទៅវារាងស្អាតណាកុំឲ្យចាញ់ជ្រុង4ជ្រុងស្មើគ្នាច្រើនហ្នឹងគឺអត់ស្អាតទេមកកន្លែងនេះផ្សែងខ្លាំងបន្តិចផ្សែងផ្លែវាអត់សូវមុតណែនេះនឹងគឺយើងជ្រៀកចឹងហ្នឹងណាយើងជ្រៀកយើងមើលពេលយើងជ្រៀកទៅយើងមើលការជ្រៀកជាស្ដែងណាទំហំរូបនាគជាស្ដែងកុំឲ្យកូននាគយើងប៉ុណ្ណឹងលេងដាក់កលាថា4 5កលាលេងអស់កលាបាត់ដល់វាចឹងទៅវាសកាស្រកានាគនៅវាធំជាងនាគពេកមើលទៅវាស្អាតដែរនឹងកន្លែងធ្វើប្រចាប់នាគចង្កេះកកនាគយើងប្រើចឹងទៅយើងទុក4ជុំកណ្ដាលហ្នឹងអានឹងទុកធ្វើកូនប្រការច័ន្ទមួយកុំឲ្យធ្វើតបកឈូរួតទាំងអស់វាស្អាតនឹងគឺយើងជ្រៀកចឹងឯងវាអត់ស្ូវជាពិបាកហ្មងទេប៉ុន្តែក៏មិនងាយស្រួលហ្មងដែរដោយសារតែបើសិនជាបងប្អូនដែលរៀនអត់មានគ្រូនៅក្បែរក៏ពិបាកក្នុងការធ្វើដែរមិនដឹងថារបៀបកាន់ម៉ូទ័រនឹងយ៉ាងម៉េចហើយយើងត្រូវប្រើផ្លែអីបានត្រូវជាមួយនឹងក្បាច់ស្រកាក្បាច់លើដងខ្លួននាគហ្នឹងតើក្បាច់ណាផ្លែមួយណាដែលយើងអាចដាក់ទៅត្រូវសង្ឃឹមថាវីដេអូដែលខ្ញុំធ្វើចេញមួយមួយហ្នឹងសង្ឃឹមថាអាចជួយទៅដល់ពុកម៉ែបងប្អូនពិសេសបងៗដែលជ
ង់រៀនហើយបងប្អូនដែរទើបនឹងចង់រៀនជាចម្លាក់ទោះបីជាអាជីពក៏ដោយមានអាជីពក៏ដោយក៏សង្ឃឹមថាវីដេអូដែលខ្ញុំធ្វើទៅគ្រាន់តែជាការត្រួសត្រាយផ្លូវដើម្បីឲ្យបងប្អូនបានយល់ដឹងខ្លះៗទាក់ទងនឹងការឆ្លាក់ហើយកុំឲ្យដោយកាលសម័យខ្ញុំដែលរៀនមិនមានឯកសារមិនមានគ្រូប្រាប់មិនមាន YouTube អត់មានវីដេអូមើលដល់ពីចឹងទៅគឺពិបាកធ្វើដោយចិត្តឯងព្រាវធ្វើទៅវាមិនត្រូវហើយអត់មានខ្នាតមានសិភើមានក្បួនអីពីណាទេហ្នឹងគឺសម័យដែលខ្ញុំរៀនគឺព្រីនចេញតែពីគេហៅតកាត់ត្រឡោកសិភើដែលគេបោះពុំលក់សិភើភាគច្រើនគឺសិភើរបស់ជនបរទេសវាជាភាសាបរទេសតែពីចឹងទៅគឺមើលអត់យល់គិតតែពីពង្រីកកូពីពង្រីកហើយការកូពីពង្រីកនោះទៀតពិបាករោម៉ាស៊ីនកូពីពង្រីកណាកាលសម័យខ្ញុំរៀនពិបាកដល់ពីចឹងទៅអត់ដឹងថាខ្នាតព្រះត្រូវប៉ុណ្ណាហើយកម្ពស់ត្រូវប៉ុណ្ណាខ្នាតពីមុខពីក្រោយចំហៀងត្រូវធ្វើប៉ុណ្ណាដល់ពីចឹងទៅគិតតែពីធ្វើអត់ដូចសម័យឥឡូវសម័យឥឡូវអត់ទេសម័យឥឡូវមានតាំងពីខាងក្រសួងក៏ចងក្រងជាសិភើទុកឲ្យហើយតាមមើលតាមកម្មវិធីវីដេអូទូរទស្សន៍ YouTube Facebook ឥឡូវមានច្រើនមានចង់និយាយថាយើងអាចស្រាវជ្រាវមើលបានគ្រប់គ្រាន់ក្នុងការរៀនក្នុងការឆ្លាក់ហើយវីដេអូរបស់ខ្ញុំក៏មិនអាចថានឹងជួយបងប្អូនបានជោគជ័យ 100% ដែរប៉ុន្តែគ្រាន់តែជាការត្រួសត្រាយផ្លូវគ្រាន់តែដឹងថារបៀបនឹងត្រូវធ្វើយ៉ាងម៉េចហើយប្រើផ្លែយ៉ាងម៉េចហើយមើលតើនឹងប្រើមើលតើអីខ្លះមើលតើប្រភេទណាផ្លែប្រើផ្លែបែបណាតែប៉ុណ្្នឹងទេហើយរឿងដែលសំខាន់គឺពុកម៉ែបងប្អូនដែលខ្លួនឯងផ្ទាល់ថាតើយើងចាប់យកចំណុចដែលយើងចង់ចេះចង់រៀននឹងបានប៉ុណ្ណាអាចធ្វើបានប៉ុណ្ណាវាជារឿងរបស់ពុកម៉ែបងប្អូនទេពីព្រោះវីដេអូរបស់ខ្ញុំគ្រាន់តែជាការបង្ហាញផ្លូវឲ្យដឹងតើកន្លែងសកាហ្នឹងគេត្រូវធ្វើយ៉ាងម៉េចប្រើផ្លែដែរយ៉ាងម៉េចតែប៉ុណ្ណឹងទេហើយការអនុវត្តគឺពុកម៉ែបងប្អូនជាអ្នកអនុវត្តទៅខ្លួនឯងផ្ទាល់ហើយខុសត្រូវអីបើមានចម្ងល់អីអាចសួរមកខ្ញុំបានតាមលេខទូរស័ព្ទនៅលើអេក្រង់នឹងស្រាប់ដែរណាហើយភ្ជាប់ជាមួយនឹង Facebook ក៏បានហើយរាយនឆ្លាក់រូបហ្នឹងក៏បានខលមកផ្ទាល់ក៏បានឬមួយក៏ comment នៅក្នុង YouTube ដែលបងប្អូនកំពុងតែមើលហ្នឹងក៏បានដែរប៉ុន្តែតាម YouTube ប្រហែលជាខ្ញុំមិនងាយនឹងបានឆ្លើយតបទៅវិញហើយបានឆាប់ឆាប់ជួនកាល2 3ថ្ងៃទៅមិនទាន់បានឆែកមើល YouTube ម្ដងទៅបានឆ្លើយតប comment របស់បងប្អូនណាបាទហ្នឹងហើយគឺជារូបគេហៅថាព្រះម៉ែនាងប៉ុន្តែរូបនឹងមានរូបស្រីទេគឺរូបប្រុសប្រហែលជាហៅឈ្មោះថាបៃតានាងទៅវិញព្រោះមានព្រះមេតាព្រះបៃតានាងណាគឺលំអិតក្បាច់ហើយណាមួយឈើអញ្ចឹងវាមិនសូវជាស្អាតណាស់ណាប៉ុន្មានទេពីព្រោះឈើទីមួយឈើធ្វើហ្នឹងគឺរាងបាក់គំតិចផងអត់សូវសាច់ហាប់ណែនល្អហើយទី2ក្បាច់វាសំញាំពេកក្បាច់វាលម្អិតពេកដល់ពេលចឹងទៅធ្វើយើងចង់លម្អិតអត់កើតលម្អិតខ្លាំងពេកបែកក្បាច់អស់វាចូលទៅជាដូចជារញីមរញាយតាណាទៅវិញទៅអត់មើលទៅស្អាតប៉ុន្តែបើភ្លុកគឺស្អាតភ្លុកប្រកបជាស្អាតដោយសារអីភ្លុកយើងអាចធ្វើទៅយើងលម្អិតបានស្អាតជាងវាមិនបែកវាមិនងាយនឹងផ្ទាត់ប៉ុន្តែឈើបើសិនជាយើងលម្អិតខ្លាំងគឺបែកតែម្ដងมันអាចជាប់បានទេហើយតែហ៊ានលម្អិតរាំងខ្លាំងគឺបើមិនផ្លែដែកលម្អូចូលគ្នាទេគឺកន្លែងក្បាច់ដែលយើងត្រូវយកនោះវាពេលទាត់ចាញ់ពីគ្នាដល់វាចឹងទៅកន្លែងណាដែលក្បាច់ច្រើនពេកវាទៅជារឿងរញ៉ាំរញ៉ាំទៅវិញដូចមន់កាយមើលមិនឃើញសោះដល់នឹងខ្ញុំដាក់ឲ្យកឹបមើលទៅហើយក្បាច់ខាងលើនឹងមិនដឹងជាក្បាច់អីទេនឹងមើលទៅអញ្ចឹងក៏មើលអត់ចង់យល់ដែរ
កុំថាកុំថាឡើយពុកម៉ែបងប្អូនថាមើលមិនយល់តែខ្ញុំអ្នកធ្វើខ្លួនឯងក៏មើលចឹងយល់ដែរក្នុងអេក្រង់ទូរស័ព្ទហ្នឹងណាហើយមិនមែនថាអឺមើលទៅមិនយល់តែចិត្តដាក់ទេក៏បិទដាក់ដូចគ្នាដែរប៉ុន្តែចឹងនិយាយថាវារឿងល្អិតបន្តិចណាក្បាច់ល្អិតបន្តិចហ្នឹងគឺយើងធ្វើសកាខាងក្នុងនឹងឯការធ្វើយើងអត់អត់អាចធ្វើតែម្ដងហើយហើយដូចហើយយើងមិនល្បិតម្ដងទៀតទេនៅពេលដែលយើងធ្វើគឺយើងត្រូវមើលវាដដែលហើយដដែលទៀតបើយើងអាចមើលដឹងទាំងអស់យើងអាចដាក់ក្បាច់បានយើងអាចដាក់មាត់បានចាំយើងដាក់បើមិនអញ្ចឹងទេពីបើយើងធ្វើតែម្ដងហើយតែម្ដងនៅពេលដែលយើងដាក់រួចឲ្យស្រេចតែម្ដងបើសិនជាវាខុសគឺយើងពិបាកមែនតើបាក់មានន័យបបាក់ត្រង់ណាគឺបបាក់ត្រង់ថារួចហើយយើងអត់ហ៊ានប៉ះពាល់វាម្ដងទៀតដល់ពេលយើងទៅប៉ះពាល់វាខ្លាចខូចណាដល់ពេលចឹងទៅវាបាក់ខ្លួនយើងទេហើយរៀនក៏អត់ងាយចេះដែរអញ្ចឹងណាបើសិនតែយើងសម្អាតវាទុកឲ្យធំធំតិចចោលតិចទៅហើយនៅពេលដែលរូបតម្រង់រូបទាំងអស់រួចរហូតដល់ 70-80% ហើយនឹងទើបយើងសម្រិតសេរីវាបន្តិចម្ដងបន្តិចម្ដងចូលមក 90% រហូតដល់ 100% ណាវិញធ្វើអញ្ចឹងតើវាពីមួយជំហានទៅមួយជំហានវាចេះថារីកចម្រើនហើយបានស្អាតបើសិនតែយើងធ្វើតែម្ដងយើងយល់ថាត្រូវហើយស្រាប់តែដល់ពេលបែរជាឧទាហរណ៍ហ្នឹងក្បាលនេះដល់រឹងងាកបន្តិចយើងអត់ហ៊ានធ្វើទេព្រោះយើងចោះមាត់ចោះច្រមុះចោះអីទៅហើយដល់ពេលអញ្ចឹងទៅយើងអត់ហ៊ានធ្វើទេដល់ពេលអត់ហ៊ានធ្វើវាទៅជារូបទៅវានៅកែឬមួយក៏វាចឹងនៅទុកវាចឹងហ៎តែស្អាយយើងអត់ហ៊ានកែឬយើងធ្វើរួចមុនណាបើសិនតែយើងធ្វើពីមួយដំណាក់កាលមួយដំណាក់កាលអានឹងអត់អីទេយើងអាចដឹងនឹងថាកន្លែងណាកែកន្លែងណាវាយើងអាចកែតម្រង់ហើយនៅពេលរួចគឺយើងប្រហែលវាតែម្ដង 100% គឺយើងប្រហែលតែម្ដងដោះខាត់ហើយធ្វើតែម្ដងโอเคឥឡូវយើងមកមើលពីការធ្វើមុខវិញម្ដងហើយថតក៏អាចបានមើលទៀតនេះអត់តែថតអត់ស្អីបានច្បាស់ល្អចំពីមុខចំដាក់ទៅលើមីឆិតនឹងការធ្វើមុខហើយវីដេអូពីកន្លែងធ្វើមុខនេះខ្ញុំមិនដែររំលងទេខ្ញុំចង់ឲ្យពុកម៉ែបងប្អូនឲ្យយល់ដឹងពីការធ្វើមុខណាមើលទៅឲ្យបានច្បាស់ប៉ុន្តែវីដេអូមួយនេះថតភ្លេចមើលវីដេអូភ្លេចមើលកាមេរ៉ាលើថតបានបិឆិតទៅវិញហើយសូមទោសផងពុកម៉ែបងប្អូនហើយដោយសារតែមើលអត់ច្បាស់ល្អធ្វើមុខបើសិនជាពុកម៉ែបងប្អូនចង់និយាយថាបើសិនជារូបរាងយើងធ្វើទៅមិនសូវស្អាតទេណាអាចធ្វើមុខទៅបានយងនឹងក៏ជារឿងមួយដែលល្អដែរព្រោះរូបទាំងអស់ផ្ដោតសំខាន់ទៅលើការធ្វើមុខហ្នឹងឯងបើយើងធ្វើមុខបានស្រស់ស្អាតហើយតម្រង់មុខល្មមមានន័យថាមិនហើមមិនប៉ោងមិនប៉ែលមិនវៀចណាហ្នឹងគឺល្អឧទាហរណ៍ថាដងខ្លួនរឿងធាត់បន្តិចប៉ុន្តែមុខមើលទៅពេញភ្នែកហ្នឹងក៏វាល្អម្យ៉ាងដែរແນ່ធ្វើមុខថតទៅថតចំពីលើអត់បានមើលកាមេរ៉ាបើដាក់កាមេរ៉ាចំរៀងចំហៀងតិចទាញយកចំមុខតែម្ដងនោះស្អាតពុកម៉ែបងប្អូនអាចមើលទៅដឹងថាខ្ញុំយកបែបម៉េចណាអាកូនផ្លែហ្នឹងគឺយើងទុកគ្រាន់ជ្រៀកមាត់ឬមួយក៏ធ្វើក្បាច់តូចតូចណាតាមដែលយើងជាតិឬមួយក៏ធូររលុងយើងធ្វើជាមួយនឹងកូនផ្លែដែរហ្នឹងណាផ្លែដែរលេខ6ផ្លែស្រូលពោតលេខ6តូចជាងគេបងអស់
ទោះបីតែទីជាក៏ខ្ញុំអត់តែបានដាក់ឲ្យស្អាតដែរណាអូខេហ្នឹងរួចហើយយើងមកខាត់ជាមួយនឹងក្រដាសខាត់តិចទៅណាក្រដាសខាត់អានឹងប្រើលេខ400ក្រដាសខាត់លេខ400បើសិនតែយើងប្រើគ្រឿងទាំង220នេះក៏វាដាច់អត់ដែរអត់មាននៅសល់ទេក្បាច់ដាក់មកច្រោកអស់មកប៉ុន្តែហ្នឹងគឺក្រដាសខាត់លេខ400យើងអាចទិញលេខច្រើនជាងនេះទៀតក៏បាន450ឬមួយក៏500ណាអានឹងគឺវាអត់សូវដាច់អត់សូវស៊ីដាច់ទេប៉ុន្តែវាសឹកតិចតិចឲ្យរលោងតែម្ដងបើសិនតែយើងប្រើផ្លែលេខធំវាដាច់លឿនប៉ុន្តែធម្មតាទេតែដាច់លឿនវាដាច់ទាំងអស់ហ្នឹងឯងទាំងក្បាច់ទាំងអីណាអូខេខាត់ទៅហើយយើងមកលាបកំមួនតិចមកកំមួនខ្មុំដូចខ្ញុំធ្វើឲ្យពុកប៉ែបងប្អូនមើលដែរក្នុងវីដេអូរបស់ខ្ញុំមានដែរណានឹងលាបអញ្ចឹងមកហើយមុនដំបូងពណ៌ផ្សេងទេឥឡូវដល់ពេលយើងលាបអញ្ចឹងទៅជាពណ៌មួយរៀងគេហៅថាថ្លាផ្សេងមកទៅរលោងហើយណាំពិសេសជាងនឹងគឺគុណប្រយោជន៍របស់វាគឺការពៀតទឹកតែម្ដងកុំឲ្យជំរាបទឹកជ្រាបចូលក្នុងសាច់ឈើបៀមក្នុងសាច់ឈើបើសិនជាយើងមានមួយកូនកែវទុកព្រិនប្រើគឺល្អមែនទែនកុំខ្មុំណាទឹកអត់ជ្រាបចូលទេខ្មុំខ្មុំលាយមួយព្រេងដងតែពីរមុខនឹងទេបាទបាននឹងហើយហើយវីដេអូមួយនឹងគឺជំហានទី3នឹងគឺរួចតែម្ដងហើយសូមអរគុណជាច្រើនសម្រាប់ពុកម៉ែបងប្អូនដែលតាមដាននៅវីដេអូរបស់ខ្ញុំបាទសូមជូនពរសុខភាពល្អគ្រប់ក្រុមគ្រួសារបាទសូមអរគុណសូមជម្រាបលា